លោកលោកស្រីអ្នកនាងកញ្ញាប្រិមមអ្នកស្ដាប់ជាទីគោរពនិងជាទីមេត្រីសូមលោកអ្នកធ្វើការតាមដានស្ដាប់ជាមួយនឹងព្រឹត្តិការណ៍ព័ត៌មានអន្តរជាតិដែលមានជាបន្តបន្ទាប់ដូចតទៅព្រឹត្តិការណ៍ព័ត៌មានទី1តៃវ៉ាន់និយាយថាខ្លួនកំពុងមានទំនាក់ទំនងល្អជាមួយក្រុមបៃដិន ក្រសួងការបរទេសតៃវ៉ាន់បាននិយាយនៅថ្ងៃអង្គារទី21ខែវិច្ឆិកាកន្លងទៅថាកោះតៃវ៉ាន់មានទំនាក់ទំនងល្អជាមួយនឹងក្រុមរបស់ប្រធានាធិបតីអាមេរិកជាប់ឆ្នោតគឺលោកជូបៃដិននៅពេលដែលប្រទេសមួយនេះព្យាយាមពង្រឹងទំនាក់ទំនងជាមួយរដ្ឋបៃដិនដែលជិតមកដល់ក្នុងរយៈពេលឆាប់ៗខាងមុខនេះបន្ទាប់ពីទទួលបានការគ្រប់គ្រងយ៉ាងខ្លាំងពីរដ្ឋាភិបាលរបស់ប្រធានាធិបតីដូណាល់ត្រាំ់ កោះតៃវ៉ាន់ដែលចិនអះអាងថាជាដែនដីរបស់ខ្លួនដែលក្រុមតាមបែបប្រជាធិបតេយ្យតៃវ៉ាន់រីកចម្រើនចំពោះការគ្រប់គ្រងកោះតៃវ៉ាន់ដែលចិនអះអាងថាជាដែនដីរបស់ខ្លួនដែលក្រុងតាមបែបប្រជាធិបតេយ្យតៃវ៉ាន់រីករាយចំពោះការគ្រប់គ្រងនិងនៅពីខាងក្រោយរបស់រដ្ឋរបស់គណៈបក្សសាធារណរដ្ឋគឺលោកដូណាល់ត្រាំ់ដែលរួមមានការបង្កើននូវការលូអាវុធនិងដំណើរទស្សនកិច្ចរបស់មន្ត្រីជាន់ខ្ពស់ទៅកាន់តៃប៉េ ក្នុងការបោះឆ្នោតជ្រើសរើសប្រធានាធិបតីលោកបៃដិនដែលជាអ្នកប្រជាធិបតេយ្យបានបណ្តាលឲ្យមានភាពមិនស្រួលនៅក្នុងកោះតៃវ៉ាន់ដែលលោកដូណាល់ត្រាំ់នៅតែចេះឥទ្ធិពលដល់មានប្រជាប្រិយភាពក្នុងចំណោមសាធារណជនបន្ទាប់ជាយ៉ាងណាតៃវ៉ាន់បានព្យាយាមបញ្ជាក់ពីទំនុកចិត្តរបស់ខ្លួនក្នុងទំនាក់ទំនងដោយកត់សម្គាល់ការគ្រប់គ្រងទ្វេភាគីចំពោះកោះនេះនៅវ៉ាស៊ីនតោន អ្នកនាំពាក្យក្រសួងការបរទេសតៃវ៉ាន់គឺលោកស្រីចិននីអូបាននិយាយថាកោះនេះមានទំនាក់ទំនងល្អជាមួយគណៈបកប្រជាធិបតេយ្យនិងគណៈបកសាធារណរដ្ឋលោកស្រីបាននិយាយថាក្រសួងការបរទេសនិងការិយាល័យតំណាងរបស់យើងនៅសហរដ្ឋអាមេរិកបានបន្តរិះសាការប្រស្រ័យទាក់ទងជាមួយគ្នាយ៉ាងរលូននិងមានអន្តរកម្មល្អជាមួយក្រុមលោកបៃដិនតាមរយៈមធ្យោបាយសមស្របផ្សេងៗ ទន្ទឹមនឹងនេះផងដែរយើងក៏បានបង្ហាញអំពីការដឹងគុណយ៉ាងស្មោះត្រង់របស់កោះតៃវ៉ាន់ចំពោះរដ្ឋាភិបាលត្រាំក្នុងពេលបច្ចុប្បន្នទំនាក់ទំនងតៃវ៉ាន់អាមេរិកនាពេលបច្ចុប្បន្នគឺល្អបំផុតក្នុងប្រវត្តិសាស្ត្រយើងសូមអរគុណដោយស្មោះកោះតៃវ៉ាន់នឹងបន្តដើរតួនាទីជាដៃគូដ៏ជិតស្និទ្ធនិងអាចទុកចិត្តបានចំពោះសហរដ្ឋអាមេរិកមិនថាក្នុងបញ្ហាតំបន់ឬពិភពលោកនោះឡើយ សហរដ្ឋអាមេរិកក៏ដូចជាប្រទេសភាគច្រើនមិនមានទំនាក់ទំនងការទូតជាផ្លូវការជាមួយកោះតៃវ៉ាន់នោះទេប៉ុន្តែអាមេរិកគឺជាអ្នកគ្រប់គ្រងដ៏រឹងមាំបំផុតរបស់ខ្លួននៅលើឆាកអន្តរជាតិនិងប្រភពអាវុធដ៏ធំចំពោះកំហឹងរបស់ចិនដែលខ្លាចតែជាការខឹងសម្បារដ៏ធំមួយទៀតនៅក្នុងចំណងចិត្តរបស់អាមេរិកសូមជូនព្រឹត្តិការណ៍ព័ត៌មានអន្តរជាតិទី 2 ទីបំផុតលោកត្រាំបានផ្ដល់ភ្លើងខៀវដល់ដំណើរផ្លាស់ប្ដូរប្រធានាធិបតីលោកជូបៃដិនហើយបន្ទាប់ពីការតស៊ូជាច្រើនសប្តាហ៍លោកប្រធានាធិបតីដូណាល់ត្រាំកាលពីថ្ងៃច័ន្ទទី 23 ខែវិច្ឆិកាបានអនុញ្ញាតឲ្យមន្ត្រីរបស់ខ្លួនបន្តដំណើរឆ្ពោះទៅរកការផ្លាស់ប្ដូរដំណែងដល់ប្រធានាធិបតីជាប់ឆ្នោតថ្មីគឺលោកជូបៃដិន ដែលជាគូប្រកួតប្រជែងខាងគណៈបកប្រជាធិបតេយ្យដើម្បីបើកផ្លូវឲ្យលោកជូបៃដិនទទួលមូលនិធិបើទោះបីជាគាត់បដិញ្ញាតស៊ូជាមួយនឹងការខិតខំដើម្បីប្រឆាំងទៅនឹងលទ្ធផលនៃការបោះឆ្នោតនេះក៏ដោយលោកដូណាល់ត្រាំដែលជាសមាជិកសភាមកពីគណៈបកសាធារណរដ្ឋបានចោទប្រកាន់ការលួចបន្លំសិលឹកឆ្នោតយ៉ាងច្រើននៅក្នុងការបោះឆ្នោតនៅថ្ងៃទី 3ខែវិច្ឆិកាដោយមិនបានផ្ដល់នូវវត្ថុតាង បាទទោះបីជាគាត់មិនបានទទួលស្គាល់ជ័យជំនះរបស់លោកជូបៃដិនក៏ដោយក៏ការប្រកាសរបស់គាត់នៅថ្ងៃច័ន្ទគឺគៀបបំផុតដែលគាត់បានសារភាពចំពោះការបរាជ័យរបស់គាត់ទីភ្នាក់ងារសហព័ន្ធអេក្រិចរបស់សហរដ្ឋអាមេរិកបានត្រូវចុះហត្ថលេខាលើការផ្លាស់ប្តូរប្រធានាធិបតីបានប្រាប់លោកបៃដិនកាលពីថ្ងៃច័ន្ទថាលោកអាចចាប់ផ្ដើមដំណើរការគ្រប់គ្រងដំណែងរបស់លោកជាផ្លូវការបានលោកស្រី Emily Murphy ប្រធាន GSA បាននិយាយនៅក្នុងលិខិតថាឥឡូវនេះលោកបៃដិននឹងមានសិទ្ធិទទួលបានធនធានដែលពីមុនលោកត្រូវបានបដិសេធដោយសារតែបញ្ហាប្រឈមផ្នែកច្បាប់ចំពោះជ័យជំនះរបស់គាត់ដែលប្តឹងដោយលោកប្រធានាធិបតីដូណាល់ត្រាំ់ការប្រកាសនេះបានធ្វើឡើងភ្លាមៗបន្ទាប់ពីមន្ត្រីរដ្ឋមីឈីហ្គែលបញ្ជាក់ថាលោកបៃដិនគឺជាអ្នកឈ្នះនៅក្នុងរដ្ឋរបស់ពួកគេដែលធ្វើឲ្យកិច្ចប្រឹងប្រែងយ៉ាងស្របច្បាប់របស់លោកដូណាល់ត្រាំ់ ក្នុងការផ្លាស់ប្តូរលទ្ធផលនៃការបោះឆ្នោតហាក់ដូចជាមិនជោគជ័យសោះលោកត្រាំនិងទីប្រឹក្សារបស់គាត់បាននិយាយថា
គាត់នឹងបន្តស្វែងរកមធ្យោបាយស្របច្បាប់ប៉ុន្តែបើតាមទ្វីតធ័ររបស់គាត់បានបង្ហាញអំពីសញ្ញាមួយដែលសំបីតែសិតវិមានក៏យល់ថាវាជិតដល់ពេលវេលាដើម្បីបន្តទៅមុខទៀតហើយករណីរបស់យើងវិញឆ្ងាយនៅតែបន្តយើងនឹងរក្សាការតស៊ូហើយខ្ញុំជឿជាក់ថាយើងនឹងឈ្នះ ទោះជាយ៉ាងណាក៏ដោយក្នុងផលប្រយោជន៍ជាតិរបស់យើងខ្ញុំសូមណែនាំឲ្យអ៊ីមីលីនិងក្រុមការងារនាងធ្វើអ្វីដែលចាំបាច់ត្រូវធ្វើដោយការយកចិត្តទុកដាក់ចំពោះវិធីសាស្ត្រដំបូងហើយបានប្រាប់ក្រុមរបស់ខ្ញុំឲ្យធ្វើដូចគ្នាដែរទីប្រឹក្សារបស់លោកដូណាល់ត្រាំបានពណ៌នាអំពីសកម្មភាពនេះស្រដៀងទៅនឹងបេក្ខជនទាំងពីរដែលត្រូវបានធ្វើបទសម្ភាសន៍ក្នុងអំឡុងពេលយុទ្ធនាការហើយបាននិយាយថាទ្វីតធ័ររបស់ប្រធានាធ
ការប្រជុំនានានឹងចាប់ផ្ដើមជាមួយមន្ត្រីសហព័ន្ធស្ដីអំពីការឆ្លើយតបរបស់ទីក្រុងវ៉ាស៊ីនតោនចំពោះការឆ្លងរីករាលដាលនៃកូវីដ-19រួមជាមួយនឹងការពិភាក្សាអំពីបញ្ហាសន្តិសុខជាតិការផ្លាស់ប្ដូរ GSA មានន័យថាក្រុមរបស់លោកបៃដិនឥឡូវនេះនឹងមានមូលនិធិសហព័ន្ធនិងការិយាល័យផ្លូវការ ដើម្បីដឹកនាំរហូតដល់ការដែលគាត់ចូលកាន់តំណែងនៅថ្ងៃទី25ខែមករាខាងមុខនេះវាក៏បានត្រួសត្រាយផ្លូវសម្រាប់លោកបៃដិននិងអនុប្រធាននាយកដ្ឋានជាប់ឆ្នោតកាមាឡាហារីសដើម្បីទទួលបានព័ត៌មានសន្តិសុខជាតិជាទៀងទាត់ដែលលោកត្រាំក៏ទទួលបានដែររដ្ឋមន្ត្រីត្រាំចំនួន2នាក់បានប្រាប់រយទ័រថាក្រុមត្រួតពិនិត្យទីភ្នាក់ងាររបស់លោកបៃដិន អាចចាប់ផ្ដើមធ្វើអន្តរកម្មជាមួយមន្ត្រីទីភ្នាក់ងាររបស់លោកត្រាំភ្លាមៗនៅថ្ងៃអង្គារការពិព្រឹកថ្ងៃច័ន្ទលោកបៃដិនបានតែងតាំងសមាជិកកម្ពូលកម្ពូលនៃក្រុមកូនយោបាយបរទេសរបស់លោកដោយជ្រើសរើសជំនួយការដោយលោកអាតូនីជាប្រមុខក្រសួងការបរទេសនិងជាសមាជិកប្រសិទ្ធិរបស់អាមេរិករដ្ឋលេខាធិការនិងជាបេក្ខជនប្រធាននាយកដ្ឋានប៉ ជាប្រមុខក្រសួងការបរទេសនិងជាសមាជិកប្រសិទ្ធិអាមេរិករដ្ឋលេខាធិការនិងជាបេក្ខជនប្រធាននាយកដ្ឋានប្រជាធិបតេយ្យលោកជូខូរិនមកធ្វើជាប្រេសិនពិសេសខាងអាកាសធាតុលោកលោកស្រីនៅនឹងកញ្ញាប្រិមិត្តអ្នកស្ដាប់សូមបន្តស្ដាប់ព្រឹត្តិការណ៍ព័ត៌មានទី3 ស្ងាត់ស្ងាត់ក្រុមហ៊ុនរបស់ចិនសូមការអនុញ្ញាតប្រើប្រាស់វ៉ាក់សាំងកូវីដ-19ជាសាធារណៈមុនក្រុមហ៊ុនបច្ចឹមប្រទេសក្រុមហ៊ុនផលិតវ៉ាក់សាំងនាំមកគេរបស់ចិនបានដាក់ពាក្យស្នើសុំអនុញ្ញាតដើម្បីនាំវ៉ាក់សាំងកូវីដ-19របស់ខ្លួនទៅកាន់ទីផ្សារឲ្យបានមុនឬក៏ស្មើការចេញប្រើប្រាស់វ៉ាក់សាំងមួយនេះរបស់គូប្រកួតប្រជែងបច្ចឹមប្រទេសនៅពេលការសាកល្បងអំពីប្រសិទ្ធភាពរបស់វ៉ាក់សាំងមួយនេះច
ក្រុមហ៊ុន CNBG បានដាក់ពាក្យស្នើសុំទៅកាន់យត្តកោចិនពាក្យស្នើសុំនោះទំនងជាបានបញ្ជូនទៅជាមួយនឹងតនន័យបានមកពីការសាកល្បងនឹងការពិសោធន៍លើមនុស្សនៅដំណាក់កាលទី3របស់ក្រុមហ៊ុនដែលធ្វើឡើងនៅប្រចាំបូព៌ានិងនៅអាមេរិកខាងត្បូង CNBG បានហក់ឡើងនៅហុងកុងកាលពីថ្ងៃពុធក្រោយលេចចេញព័ត៌មានល្អអំពីវ៉ាក់សាំងមួយនេះជាមួយនឹងការដាក់ពាក្យស្នើសុំការអនុញ្ញាតប្រើប្រាស់ទូទៅនេះក្រុមហ៊ុន CNBG និងទំនាក់ទំនងអ្នកផលិតវ៉ាក់សាំងដំបូងគេក្រៅពីរុស្ស៊ីដែលវ៉ាក់សាំងកូវីដដែលវ៉ាក់សាំងកូវីដ19របស់ខ្លួននឹងត្រូវយកទៅចាក់សម្រាប់សាធារណជនទូទៅដែលនេះបង្ហាញថាការបដិញ្ញាចិត្តរបស់ចិនក្នុងការដើរតួនាទីដ៏ធំមួយសម្រាប់ការចែកចាយវ៉
ៅក៏ពួកវាត្រូវបានចាក់ទៅលើមនុស្សរាប់ម៉ឺននាក់រួចជាស្រេចទៅហើយចិនក្រោយពេលកម្មវិធីប្រើប្រាស់ក្នុងគ្រាអាសន្នដែលជាហេតុនាំឲ្យមានការព្រួយបារម្ភក្នុងចំណោមអ្នកវិទ្យាសាស្ត្រអំពីសុវត្ថិភាពវ៉ាក់សាំងឬផលអាក្រក់លើសុខភាពអ្នកចាក់ទោះជាយ៉ាងណាតាំងពីមុនមកมันមានហេតុណាមួយដោយការព្រួយបារម្ភនោះទេការបង្កើតវ៉ាក់សាំងត្រូវបានគេមើលឃើញថាជាក្តីសង្ឃឹមខ្លាំងជាងគេដើម្បីទប់ស្កាត់វីរុសកូវីដ-19ដែលបច្ចុប្បន្នចម្លងមនុស្សរហូតដល់ទៅ59លាននាក់នៅទូទាំងពិភពលោកដោយបង្ខំឲ្យប្រទេសនិងតំបន់មួយចំនួនធ្វើការបិទគប់ឬក៏រដ្ឋបិទចលនាមនុស្សធ្វើសារជាថ្មី
CNBG បានជ័យថាការសាកល្បងដំណាក់កាលទី3របស់ខ្លួនលើមនុស្សជាង5ម៉ឺននាក់នៅប្រទេសជាច្រើនចាប់ពីអាសង់ទីនដល់អេស៊ីបបានដំណើរការទៅដោយរលូននិងថាខ្លួនមិនទទួលបានរបាយការណ៍អំពីផលប៉ះពាល់អវិជ្ជមានធ្ងន់ធ្ងរណាមួយនោះទេលោកលោកស្រីនិងកញ្ញាប្រិមមនស្ដាប់ជាទីគោរពនិងជាទីមេត្រីសូមលោកអ្នកជួយចុច Subscribe និងចុចសញ្ញាកណ្ដឹងដើម្បីទទួលបានព័ត៌មានអន្តរជាតិថ្មីៗបន្តទៀតសូមអរគុណចំពោះការគាំទ្ររបស់អស់លោកអ្នកប្រសិនបើលោកអ្នកមានបំណងចង់ឲ្យខ្ញុំបានផលិតវីដេអូបែបផ្សេងៗឬក៏ចង់ឲ្យខ្ញុំបានធ្វើវីដេអូបែបយ៉ាងណាទៀតនោះសូមជួយខមមិននៅខាងក្រោមសូមអរគុណ